សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវដល់មកបដាថតបងប្អូនស្គាល់យើងលោកស្រីថ្មផលស្រីទៀតហើយអញ្ចឹងកុំឲ្យខាតពេលយូរយើងតាមដានទស្សនាថតនេះបាទ
ជួយចាត់ចែងឋានៈcủaអ្នកមួយផងខ្ញុំបានថតវីដេអូថ្មីៗឲ្យជូនបងប្អូនទស្សនា